អុយខ្វែងវេរួចបង្ហាញថាវាអូតូកណាល់នឹងអុយផងនឹងវេផងណាអាហ្នឹងមានថាមុនដំបូងយើងត្រូវគណនាអុយខ្វែងវេសិនណាខ្វែងវេបាទអុយខ្វែងវេសិនអឺបន្តទៀតយើងធ្វើមួយទៀតអាហ្នឹងឲ្យវាឃើញចេញវាទៅហើយដើម្បីវាអូតូកណាល់នឹងអុយផងវេផងលុះត្រាតែមិនដែរលុះត្រាតែយើងករណីទី1គឺយើងយកអាហ្នឹងលទ្ធផលហ្នឹងយើងយកលទ្ធផលទៅណាទៅស្កាឡេជាមួយនឹងដែរទៅស្កាឡេជាមួយនឹងអ្វីដែលយើងណាអុយផងបាទត្រង់ត្រូវអុយណាយណាយអានេះស្កាឡេនឹងអុយវានឹងឃើញទៅជា0ណែណាមិនចឹងណាចេញ0តែចាចេញ0តែអូខេចេញ0អត់ទេចាំថានឹងចេញ0ដាច់មកជាចំនួនថេវាជាចំនួនថេចេញតែម្ដងចេណែព្រោះអាហ្នឹងវាអត់ចេញពីតើទៀតទេណាព្រោះហ្នឹងវាអឺអានេះយើងដូចគ្នាគឺយើងយកទៅស្កាឡេជាមួយដែរស្កាឡេជាមួយនឹងវីតើវេណាអូខេពួកកាណាហ្នឹងតែស្មើ0ដែរវាកែកតែម្ដងអញ្ចឹងចេបាទអូខេអញ្ចឹងអាទាំងអស់នេះគឺទូទាត់មកចេញជាចំនួនថេមួយដែលស្មើ0នេះទូទាត់គ្នាមកចេញជាចំនួនថេដែលស្មើ0ដែរអញ្ចឹងមានថាកាលណា vector 2 scalar គ្នាស្មើ0នោះ vector នោះជា vector normal គ្នាណាចេអូខេអានេះបងចង់ឲ្យគ្រូគណនាឲ្យមួយឬក៏បងគណនាអូចង់ឲ្យគណនាមួយហ៎ចេអូខេហើយអាហ្នឹងចាំយើងធ្វើខ្លួនឯងអូខេអូខេអត់អីអឺអញ្ចឹងយើងបាននេះយើងជម្រាបដូចមិញអញ្ចឹងយើងជម្រាបដូចមិញបាទចាំសរុបបាទតាមសារុបតែម្ដងព្រោះសារុបលឿនមកផ្លែទេវាចំណេញពេលព្រោះកាលមុនគ្រូនៅរៀនក៏គ្រូធ្លាប់ធ្វើទៅតាមអឺមីនឺដែរបងតែក្រោយមកគ្រូឃើញថាអឺសារុបនោះវាពិតជាល្អវាលឿនជាងយ៉ាងចឹងណាបាទគ្រូណែនាំមកអញ្ចឹងទៅវាចំណេញពេលយើងវាអត់ហត់ដូចរឿងអានដូចតែម្ដងពីតង់អានេះពីអឺគឺមានដក3ច្រឡំគ្នា3នេះដក3ដក3នៅនេះនេះ1អានេះ1អានេះដក2 2 1 1អូខេអានេះអីយ៉ាអានេះយើងបញ្ចូលវាសិនយើងទៅសេ2ជួឆណាយើងសេ E អីចឹងមកបាទអានេះ E អានេះ C ចឹងមកអូខេអានេះប្រហែល2ដក3ណាអូខេនេះប្រហែល1ដក1ដក2អញ្ចឹងយើងអាចថាមិនគូសបន្ទាត់បានយើងហៅយកហ្មងដក6អ៊ីដក3អូខេដក3ដក3អ៊ីអូខេដក3អ៊ីបូកមកណាដក1 1បូកឲ្យ1 1 C អូខេ1 C អូខេ1 C ដក4កអឺដក4កត្រង់ត្រូវហើយដកឲ្យបូកបូកបូកវិញដកបូកណាអូខេបូក3កាណាអូខេចេះហើយបូកឲ្យ2អ៊ីបាទបូកឲ្យ2ព្រោះវាដូរសញ្ញាហើយអើយបូកឲ្យអឺដកដកឲ្យ2ស៊ី
អូខេត្រឹមត្រូវគឺត្រឹមត្រូវពីនេះ G ទាំងឡងនេះស្មើនឹងម៉ានឬស៊ីសងមកអានរបៀបអ៊ីមួយអ៊ីរបៀបសាដអ៊ីអឺសាដដអ៊ីណាអូខេដអ៊ីអឺតំទៀតម៉ានទៀតអឺដស៊ីណាអូខេតំទៀតស៊ីគេទៀតអឺដកាមកណាដកស៊ីដកេដកេអូខេអូខេគឺគេលឿនមកប៉ុណ្ណឹងចប់ជេហើយប៉ុន្តែគេចង់យើងបង្ហាញថាវាអូតូកណាល់នឹងអុយផងនឹងវេផងណាចេអូខេអញ្ចឹងអូតូកណាល់យើងត្រូវធ្វើម្ដងទៀតគឺយើងដាក់សញ្ញាបូកមួយមកអឺយើងយកណាយើងយកអាលទ្ធផលដែលយើងរកឃើញនេះយកទៅដាក់ចុះយកនៅស្កាឡេបាទណាស្កាឡេជាមួយនឹងអុយណាចេអូខេនេះស្មើនឹងម៉ានដែរគឺយើងដាក់មកនេះដក1ដក1គុណដក1ណានេះដក1ដែរចេអុយយើងគឺម៉ានអុយ2ដក1បាទដក3 1បាទ1អញ្ចឹងយើងបានជាដក2ដក2ដកអុយមកបូក3ដក1ណា1ស្មើនឹង0មិនចា0អូខេអញ្ចឹងគេទាញបានអុយខ្វាយវេបាទគេបានគេបានអុយខ្វាយវេត្រឹមត្រូវគឺស្កាឡេណៃដែរអុយអមានថាវាកាយនឹងកាយកាយនឹងវាទៅអុយបាទអត់តគុណបាទតគុណអូខេអាយបងនេះអាចព្រោះដាក់កាយយងមកព្រោះនេះតទៅមើលកូនទៀតនេះកាយនឹងអុយប៉ុន្តែបើសិនយើងចង់បង្ហាញកាយនឹងវេយើងធ្វើគាត់នៅស្កាឡេវេមកជាការស្រាញ់អញ្ចឹងហ៎ចាណាវាដូចតែគ្នាទេអញ្ចឹងអាមួយទៀតគ្រូមិនអាចធ្វើឲ្យណាចា